នៅឯក្រុងប៉ារីសប្រទេសបារាំងឯណោះវិញគឺមានភាពតានតឹងបានផ្ទុះឡើងនៅឯជាយក្រុងប៉ារីសបន្ទាប់ពីអ្នកបើកបរដឹកជញ្ជូនចាក់ក្មេងជំទង់ត្រូវបានប៉ូលីសបាញ់សម្លាប់ យោងតាមមេធាវីរបស់ក្រសួងគាត់បាននិយាយថាអ្នកបើកបររថយន្តដឹកជញ្ជូនអាយុ17ឆ្នាំម្នាក់ត្រូវបានប៉ូលីសបាញ់សម្លាប់កាលពីថ្ងៃអង្គារនៅជ័យក្រុងប៉ារីសការស្លាប់នេះគឺបង្កឲ្យមានភាពតានតឹងរវាងអ្នកស្រុកដែលមានកំហុសដុតរបាំងការពារនិងប៉ចានឹងប៉ូលីសបាញ់អូស្មានផ្សេងទៀតផងដែរយោងទៅតាមការិយាល័យរដ្ឋអាជ្ញានៅឯជ័យក្រុងប៉ារីសនៃទីក្រុងដង់ទៀបានដឹងថាមន្ត្រីប៉ូលីស ត្រូវបានឃុំខ្លួនដោយសង្ស័យពីបទអមនុស្សឃាតគេបាននិយាយថាឧបទ្វីហេតុនេះបានកើតឡើងនៅក្នុងអំឡុងពេលត្រួតពិនិត្យការចរាចរណ៍ហើយការិយាល័យព្រះរាជអាជ្ញាក៏បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាជនរងគ្រោះបានរងរបួសដោយក្របកំភ្លើងហើយបានស្លាប់នៅនឹងកន្លែងកើតហេតុអ្នកដំណើរនៅក្នុងរថយន្តម្នាក់ត្រូវបានខាត់ខ្លួនភ្លាមៗហើយត្រូវបានដោះលែងខណៈដែលពលិសកំពុងតែស្វែងរកអ្នកដំណើរម្នាក់ទៀតដែលរត់គេចខ្លួន ក្រុមមេធាវីបានរាយការណ៍ថាវីដេអូដែលត្រូវបានបង្ហោះលើបណ្ដាញអ៊ីនធឺណិតបានបង្ហាញពីមន្ត្រីប៉ូលីសពីរនាក់បានអោនទៅបង្អួចចំហៀងអ្នកបើកបរនៃរថយន្តពលលឿងចំមុនពេលរថយន្តនោះត្រូវបានមន្ត្រីម្នាក់បាញ់ទៅលើអ្នកបើកបរក្រោយមកឃើញរថយន្តបើកបុកបង្គោលភ្លើងក្បែរនោះ